សូមគោរពនឹងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីរន្ធត់ចិត្តរហូតដួលសន្លប់ក្រោយឃើញកូនកំឡោះក្នុងរោងការគឺជាប្តីរបស់ខ្លួនកាលពីប៉ុន្មានម៉ោងមុននេះមានគណនី Facebook មួយមានឈ្មោះថារៀនតាកែវបានផុសនៅរូបភាពប៉ុន្មានសន្លឹកអមដោយពាក្យពេចន៍យ៉ាងដូចនេះថានេះគឺជារូបភាពប្រពន្ធខណៈពេលដែលមកតន់ប្តីរបស់គាត់រៀបការជាមួយស្រីថ្មីក៏បានដួលសន្លប់បាត់ស្មារតីនៅនឹងមុខរោងការនោះតែម្ដងហើយករណីនេះដែរបានកើតឡើងនៅថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2018នេះស្ថិតនៅក្នុងភូមិអង្គរការឃុំអង្កាញ់ស្រុកត្រាងខេត្តតាកែវក្រោយពីបានឃើញនៅរូបភាពក៏ដូចជាពាក្យពេចន៍ខាងលើធ្វើឲ្យមហាជននៅក្នុងបណ្ដាញសង្គមទាំងអស់ share តតគ្នាជាច្រើនសន្ធឹកសន្ធាប់ចានេះគឺជារូបភាពដែលបងស្រីម្នាក់បានដួលសន្លប់នៅក្នុងមុខរោងការដែលមាន account Facebook មួយបានផុសថាប្រពន្ធបានដួលសន្លប់ខណៈពេលដែលឃើញបុរសនៅក្នុងរោងការគឺជាប្តីរបស់ខ្លួនហើយហេតុការណ៍នេះដែរបានកើតឡើងនៅក្នុងភូមិអង្គរការឃុំអង្កាញ់ស្រុកត្រាងខេត្តតាកែវបើសិនជារឿងនេះគឺជាការពិតមែននោះគឺពិតជាគួរឲ្យអាណិតស្ត្រីម្នាក់នោះមែនទែនដោយមិននឹកស្មានថាពិធីរៀបអាពាហ៍ពិពាហ៍មួយនេះគឺជាប្តីរបស់ខ្លួនសោះចា៎ឲ្យតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា